ម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតបានអញ្ជើញជាអធិបតីក្នុងពិធីសំណេះសំណាលនិងពិសាអាហារពេលថ្ងៃត្រង់ជាមួយសហគ្រាសឧស្សាហកម្មនិងពាណិជ្ជកម្មកម្ពុជាចិននៅវេលាថ្ងៃត្រង់ទី15ខែកញ្ញាឆ្នាំ2023នេះនៅទីក្រុងប៉េកាំងនៃប្រទេសចិននៅក្នុងពិធីនេះឯកឧត្តមកៅឈុនឡុងអនុប្រធានគណៈកម្មាធិការជាតិលើកទី14នៃសន្និសីទប្រឹក្សានយោបាយប្រជាជនចិននិងជាប្រធានសហព័ន្ធឧស្សាហកម្មនិងពាណិជ្ជកម្មចិនបានថ្លែងអំណរគុណនិងស្វាគមន៍ចំពោះការអញ្ជើញទស្សនកិច្ចផ្លូវការរបស់សម្ដេចធិបតីនិងគណៈប្រតិភូព្រមទាំងសភាពាណិជ្ជកម្មកម្ពុជាអនុប្រធានគណៈកម្មាធិការជាតិលើកទី14នៃសន្និសីទប្រឹក្សានយោបាយប្រជាជនចិននិងជាប្រធានសហព័ន្ធឧស្សាហកម្មនិងពាណិជ្ជកម្មបានបង្ហាញក្តីសង្ឃឹមថាជំនួបពេលនេះជាការពង្រឹងបន្ថែមនៅទំនាក់ទំនងកាន់តែខ្លាំងឡើងថែមទៀតសម្រាប់បណ្ដាវិនិយោគិនចិននិងកម្ពុជាសម្ដេចធិបតីបានថ្លែងអំពីគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាដោយយកចិត្តទុកដាក់ខ្ពស់ចំពោះវិស័យឯកជនថាខ្ញុំបានចូលកាន់តំណែងជានាយករដ្ឋមន្ត្រីក្នុងអាណត្តិទី7នេះរាជរដ្ឋាភិបាលកម្ពុជានាពេលថ្មីៗនេះបានដាក់ចេញនូវយុទ្ធសាស្ត្របញ្ចកោណពន្លឿនការអភិវឌ្ឍជាតិដើម្បីសម្រេចបានក្លាយជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់នៅឆ្នាំ2050យុទ្ធសាស្ត្របញ្ចកោណត្រូវបានផ្ដោតការយកចិត្តទុកដាក់ទៅលើការអភិវឌ្ឍមូលធនមនុស្សការធ្វើពិពិធកម្មសេដ្ឋកិច្ចនិងការបង្កើនភាពប្រកួតប្រជែងការអភិវឌ្ឍវិស័យឯកជននិងការងារការអភិវឌ្ឍប្រកបដោយភាពធន់ចីរភាពនិងបរិយាបន្ននិងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមឌីជីថលសម្ដេចធិបតីហ៊ុនម៉ាណែតបានលើកទឹកចិត្តឲ្យបណ្ដាវិនិយោគិនចិនទៅបន្តការវិនិយោគនិងចាប់យកសក្តានុពលវិនិយោគនៅកម្ពុជាបាទលោកអភិបាលគណៈកម្មការជាតិប្រធានសហគមន៍សហកម្មនៃពាណិជ្ជកម្មចិនមន្ត្រីភារសហកម្មនៃពាណិជ្ជកម្មចិនអាចារ្យមុខទីអ្នកអង្គការលោកអង្គការសមាជិកសហគមន៍ធុរកិច្ចចិនលោកលោកស្រីទីប្រធានតាមអង្គទីនេះតា尊敬的中国全国政协副主席中国工商联主席高云龙阁下尊敬的各位女士朋友各位请站的兄弟大家中午好。那你先你是在上班的来把这个问题去立了你这样的想法跟准备跟到马上来的。今天我非常高兴出席由中国全国工商联举办的工商午宴。វេទិកានេះមានសារៈសំខាន់នៅក្នុងការបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការលើវិស័យធុរកិច្ចកម្ពុជាចិនទាំងបច្ចុប្បន្ននិងអនាគត今天的活动对于推动我们两国的经贸领域的合作至关重要。ជាមួយមោទនភាពចំពោះចំណងមិត្តភាពកម្ពុជាចិនដែលបានរីកចម្រើនយ៉ាងខ្លាំងមកឈានទៅកម្រិតថ្មីជាលំដាប់ចំណងមិត្តភាពដែលជិតស្និទ្ធនេះនឹងចូលលើគោលការណ៍ការជឿទុកចិត្តគ្នាគោរពគ្នាមកជាជ្រើសចូលក្នុងកិច្ចការទៅគ្រប់គ្នាមកផ្ដល់ផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមក近年来柬中传统友谊不断得到发展已经进入了历史新时代我们两国长期以来相互尊重相互平等相待推动两国的合作更多的
នេះហើយគឺជាស្មារតីនៃភាពជាដៃគូវិទ្យាសាស្ត្រគ្រប់ជ្រុងជ្រោយហើយនៅបង្កើតនូវសមិទ្ធផលថ្មីមួយទៀតហើយយើងបានបង្កើតនូវសមិទ្ធផលថ្មីមួយទៀតគឺកិច្ចការប្រតិបត្តិការបុគ្គលដែលជាលទ្ធផលនៃជំនួបកពុររវាងឯកឧត្តមទីនីតិប្រសិទ្ធភាពនិងសម្ដេចព្រះមហាសេនាបតីលោកជូហ៊ុនសែនកាលពីថ្ងៃទី10ខែកុម្ភៈឆ្នាំ2023កន្លងទៅដើម្បីកសាងឲ្យបានរឹងមាំកាន់តែរឹងមាំនូវសហគមន៍មួយដែលមានប្រសិទ្ធភាពនិងអភិវឌ្ឍន៍近年来，在习近平主席和胡森亲王的共同的战略指引下，我们的双边关系不断发展，已经提升为全面战略合作伙伴关系。并于今年的2月份，双方一致同意加强构建钻石六边合作架构，进一步的推动两国各领域的务实合作。请总理来担任，为了来破突破我们的国内大企业的山。ហើយអង្គការនេះបានសិក្សាពីនៅក្នុងការដាក់ចេញនូវគំនិតបុគ្គលខ្សែក្រវ៉ាត់និងផ្លូវដែលនឹងដើរតួនាទីជាវ៉ាម៉ាស៊ីនថ្មីមួយក្នុងការអបទីកម្លាំងសេដ្ឋកិច្ចកម្ពុជា។ជាសិទ្ធិវិញ我也要高度评价和赞赏习近平主席提出的一带一路倡议，这个倡伟大的倡议不仅推动了中国的发展，也为全球的经济发展注入了新的动力和活力。គំនិតបុគ្គលនេះគឺជាគន្លឹះនៃការជំរុញកំណើនសេដ្ឋកិច្ចពាណិជ្ជកម្មនិងវិនិយោគចិនហើយថែមទាំងលើកកម្ពស់ការតភ្ជាប់ប្រទេសប្រតិបត្តិការលើគ្រប់វិស័យរបស់កម្ពុជានិងចិនផងដែរ"一带一路"倡议的提出也加深了我们地区国家的互联互通，同时呢也进一步的促进了我们柬中两国之间的经贸合作。នៅក្នុងស្មារតីនេះរីករាយតាមកម្ពុជាចាត់ទុកមិត្តជិតជាដៃគូដ៏រឹងមាំនិងជាទុកចិត្តបានសម្រាប់ការប្រវត្តិរបស់កម្ពុជានាអនាគតហើយកម្ពុជានឹងបន្តគាំទ្រនិងស្វាគមន៍ចំពោះគំនិតផ្តួចផ្តើមខ្សែក្រវ៉ាត់និងផ្លូវជាបន្តទៀត។柬埔寨始终视中国为最可信赖和依靠的合作伙伴，我们将继续支持和参与到“一带一路”建设当中。ជាមួយគ្នានេះរីករាយតាមបានកម្ពុជាត្រូវការទទួលរបស់លោកជិតក៏នៅបន្តរក្សាគោលនយោបាយនៃប្រតិភិដ្ឋសម្រាប់ចិនជាពិសេសគោលនយោបាយចិនពូយ៉ាងជាប់ជួននៅប្រឆាំងរបស់ការជ្រៀតជ្រែកទៅក្នុងរបស់ចិន作为柬埔寨新一届政府的领导人，我也借此机会愿意重申，柬埔寨始终坚定奉行一个中国政策，坚定的维护中坚定的支持中国维护核心利益。ឯដាំលោកទីលោកស្រីដោយរក្សាបាននូវចលករនៃសន្តិសុខសន្តិភាពកម្ពុជាកំណត់ដូចឆ្នាំ2023គឺជាបង្គោលចរមួយនៃវដ្តថ្មីនៃការវិវត្តឆ្ពោះទៅសម្រាប់បាននូវចក្ខុវិស័យកម្ពុជាឆ្នាំ2050ដែលកម្ពុជាក្លាយជាប្រទេសដែលមានចំណូលខ្ពស់我也借此机会向各位通报，就是柬埔寨已经实现了全面的和平，并取得了快速的发展。我们正致力于实现2050年中等偏高收入国家的目标。感谢有观察，从中为了有根基的安置基础多安稳来发展，而这条铁路网大年进入改革开放在安全，而开启困难交通的变革，使得困难进入困难在改进。我们始终认为经济发展是前提，我们也高度赞赏柬埔寨的民营企业家各位勋爵们为柬埔寨的经济社会发展所做出的突出贡献。在那个案例，那些把钱放在当地其他的企业，把之类的干部的油，
ដែលមានយន្តការលើកទឹកចិត្តដល់តេទីនិងជាក់លាក់ក៏ដូចជាច្បាប់ស្តីពីភាពជាដៃគូវិស័យសាធារណៈឯកជនជាឧទាហរណ៍មួយនៃការបញ្ញាចិត្តនេះ我们也致力于在法律层面进一步的致力于改善你的投资环境，包括我们出台了新的投资法，我们同中方商签了双边自贸协定，这些都将为两国的经贸领域的合作提供保障。本台的领导人代表把我们的改革啊，干的不少来能把一个改革的能改变有点什么去在爱中去更加的。总之而言，柬埔寨政府将继续致力于改善投资环境。ក្រុមការដឹកនាំរបស់ខ្ញុំរីករាយថាបានពង្រឹងកិច្ចសន្ទនាជាមួយវិស័យឯកជនឲ្យកាន់តែខ្លាំងឡើងតាមរយៈការរៀបចំវេទិការីករាយថាពិបាកផ្នែកឯកជនឲ្យបានទៀងទាត់ដោយខ្ញុំនឹងធ្វើជាអធិបតីផ្ទាល់我也代表柬埔寨新一届政府表个态我们将为所有的民营企业家在柬投资提供真诚的保障坚实的后盾តាមរយៈវិធីការនេះក៏ដូចជាការពង្រឹងកិច្ចសន្ទនាជាប្រចាំកម្ពុជាសង្ឃឹមថាកម្ពុជានឹងក្លាយជាគោលដៅវិនិយោគបន្តទីនិងមានសក្តានុពលរបស់វិស័យឯកជន建筑基金这个平台我也希望大家呼吁大家欢迎大家到柬埔寨投资兴业អាដាមជាលោកសរមុននឹងចាប់ទៅចូលពីមានដល់អ្នកធ្វើជំនាញវិនិយោគគ្រប់ជាន់អញ្ជើញមកសិក្សានិងស្វែងយល់អំពីសក្តានុពលបន្ថែមទៀតរបស់កម្ពុជា在此我也真诚地呼吁今天在座的中国企业家们能够鼓励更多的中国企业民营企业到柬埔寨去考察投资រដ្ឋាភិបាលកម្ពុជាបានការគាំទ្រនិងកិច្ចសម្របសម្រួលគ្រប់រូបភាពដើម្បីឲ្យអ្នកធុរកិច្ចនិងវិនិយោគចិនអាចធ្វើធុរកិច្ចនិងវិនិយោគនៅកម្ពុជាប្រកបដោយការតាមទៅជាការ柬埔寨政府将为你们提供良好的环境和有力的保障。就从今后，我们的铁路可以能走得更好，能够把这些都可以带给你们所望。最后，今天谢谢各位，谢谢你们，谢谢你们大家辛苦。就从六台湾那里到澳大利亚，我们的铁路将提前，我们的铁路将会带给大家更好。现在我提议，为了我们。